Hello សួស្តីអ្នកនរគ្នា ថ្ងៃនេះបាទវិលមកជួបនឹងខ្ញុំបាទសាជាថ្មីម្ដងទៀតបាទគឺនៅអឺខាងទឹកដីភូមិតាលាវបាទឃុំអឺខាងនេះដឹងឃុំមួយដែរបាទអ្នកនរគ្នាប្រហែលឃុំតាសមហ្នឹងស្រុកអង្គរជុំបាទខេត្តសៀមរាបថ្ងៃនេះគឺមកលេងតន្ត្រីធុងបាសបាទមកលេងតន្ត្រីស្គរដៃបាទអ្នកនរគ្នាយីច្រឡំ នៅក្នុងកម្មវិធីបនបញ្ចុះអធិធាតនិងឆ្លងចេតិយប្រជុំជាមួយនឹងខាងតន្ត្រីធុងបាសនៅខាងនេះបាទគឺមានច្រើនធុងដែរបាទអ្នកទាំងគ្នា6ធុងក្នុងមួយធុង3គ្រាប់សូឡូមាន2ធុងក្នុងមួយធុងមាន4គ្រាប់បាទ8គុណនឹងផ្កាច័ន្ទ10គ្រាប់បាទនេះគ្រឿងចាក់នៅមុខបាទមាន digital mixer និង microphone Sennheiser ហើយនឹង ampli NPE 1500វ៉ាត់មួយដើមអញ្ចឹងរងចាំតាមដាននៅពេលរាត្រីជាមួយនឹងខ្ញុំបាទទាំងអស់គ្នាតែម្ដង។